បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមករើខ្យងទៀតហើយថ្ងៃនេះខ្ញុំដើររើខ្យងពីអ្នកអូនតារ៉ែទៀតប៉ុន្តែគេដូរឈុតចប់អាក្រហមនេះទៀតសូមឲ្យគ្រៀមអាក្រហមបានណាប់ពីទៀតបងប្អូននេះយកអូនមកផ្ទះមកដល់នៅក្រោយខ្ញុំរើខ្យងថ្ងៃនេះរើខ្យងយកទៅបលេងបងប្អូនអត់មានយកទៅញ៉ាំទេទៅបលេងបើថាបងប្អូនណាប់ទៅបដល់ខ្ញុំមករើទៅទៅបលេងបាទអញ្ចឹងទស្សនាបាទក្រៃរើខ្លាញ់ដដែលបងប្អូនចឹងទស្សនាសកម្មភាពយើងខ្ញុំទាំងពីរអ្នកទាំងអស់គ្នាដល់ខ្ញុំទស្សនាហើយចោះបោះឆាហើយគេអានេះរើចូលរើយកទាំងដងសំណុំចូលអូនដៃទៀតទៀតបាទនៅតែមានបងប្អូនខ្ញុំរើសាមញ្ញដងតែថ្ងៃនេះនៅតែមានដែរពីអត់ដៃទៀតទៀតអត់ស្គាល់ណាតែអូនមើលតាមខុសត្រូវច្បងតែហូនតែមានI'm not going to be able to do that.
ទៅអត់ឃើញបាទទៅយឺតទៅគេមកហូតរកឯនេះទៅមានអញ្ចាំមើលថាឃើញហ្នឹងតាមជើងរើសអត់ថាឆ្នាកដាកដាហ្នឹងជើងដាក់កំងគឺទឹកកុំឲ្យដកទឹកមិនបងគឺមើលនេះដល់បាត់នេះមានទឹកនេះរៀងជ្រៅដែរវាមើលតាមមើលច្បាស់ចូលហ្នឹងតែមើលខាងកាមេរ៉ាដែរមើលខាងខ្យងទៅចឹងពិបាកតិចអូនទៅម៉េចទៅយកវាមើលតាមកណ្ដាលសំបូរពេលអូនអូនមកតាមនេះសិនមកដល់កបោះហួរហួរចឹងវាអត់ទៅអត់ទៅទៅចិត្តពេញប្រហែលបានច្រើនខាងហ្នឹងពេលអូនទៅមកផ្លែតែមើលចង់ក្រាស់ខាងបាត់ហើយពេលអូនដាក់ទៅបាត់ទៅបាត់ហូនទៅចង់ដកដកដកទៅបាត់ហើយមកឃើញបាត់មើលហើយឃើញច្បាស់ចាស់ហ្នឹងមើលវាទុំទៅស្រោវាឃើញច្បាស់ណាស់យកអត់ហ៊ានឡើងឃើញវានេះចាំមកនេះចាំមកទៅទៀតតែមកទៀតទេណាបងមើលតាមឆ្នាំងដល់ទិញពេជ្រដាក់ទឹកទឹកលោកទៅតោតោះវាអត់ទឹកបាត់ឃើញអូបាត់ជើងមើលមើលពេជ្រមកឯងបងទៀតមើលចូលវាក្នុងគេមកដល់នេះស្រោលេអូនទី3 4ហើយមើលទៅជិតជិតតិចតិចតិចដល់ពូមិនដាក់តិចតិចមិនដាច់ដល់ខ្ញុំមិនដាច់ព្រះវាខ្ញុំមិនខាន់ខ្លាំងអូនេះណែអូដល់ចាប់យកចាប់យកខ្ញុំធំដែរតពេជ្រមើលបងសាញកាន់កាមេរ៉ាផងផងអត់មកអត់ច្បាស់កាមេរ៉ានេះងាប់ទេទៅណានេះគៀនគៀននេះទៅគៀនគៀនចិត្តចិត្តស្មានអូនអូននេះមកទូចុចតែទៅបាត់កាន់នេះបាត់ចាំមកគិតបាទ
តាមជាគាត់ទៅទៅទៅមកទៅអត់ប្រកអូជួរនោះជួរនោះតោះយឺតយឺតអូនសេះគេចង់ពីនេះជាប់ទៅខាងហោបបាទតែឡើងទៅតែរឹងតែខ្យងច្រើនភាសាតែសបុកខ្យងអូននេះគឹងគៀនមើលគឹងគៀននៅសល់ពេលព្រឹកហ៎អង្គទៅក្រាពេកមកគៀនហ៎សក្ខ្យងមកណាអត់មានរើសអោះកាន់ដៃនេះរួចហើយកាន់កាមេរ៉ាមួយខ្យងមួយកាន់ទៅអោះ
ជិតមកខាងបាត់ហើយរត់តបានបាក់មកបងនេះពុកជើងមានទៀតអញ្ចឹងយើងទៅក្នុងក្រោបជើងយើងឃើញច្បាស់ចាស់ខ្លាខ្លាទេមើលឃើញទៅពីបាយទៅដល់ពីគិតពុតកដាដាមកគិតគិតនោះទុំតែដូចសំភារដូចសំភារអូយខ្ញុំដឹកពីបាយខ្ញុំកំភៀនណាខ្ញុំមិនស្ដាប់ខ្ញុំមិនស្ដាប់ទៅវិញទៅទុកបងវិញទៀតអត់ទេចាំសិនចាំព្រោះទៅប្រងសិនរាវៀនមានខ្យល់ហើយគឺស្លាក់អត់រាវៀនភ្លឺទៅហើយទឹកច្រៅផងនេះទី3ចូលចេញនេះទឹករីងច្រៅប
ូនហូតហូតអូយអត់ទៅលោកទៅវាវាលាក់អូចាចាប់តែបាទយកហើយយើងទៅចិត្តទៅលោកខ្ញុំអូយអត់ទៅវាចោះអស់អូនអង្គើចោះអស់លោកឃើញមុខបងអង្គើសុំកើទៅបិទដាក់កោសិនធន់ណាមកស្បាសានេះទៀតធំប៉ុណ្ណឹងជើងខំមានហើយនេះតើមើលខោທາງសក់មិនមកທາງបងទៀតជើងទៀតប៉ុណ្ណឹងមានការត្រែទីនេះក្តានទៀតនេះនេះរើតំស្រែអស់ហ្នឹងអស់ហ្នឹងស្រែរើអស់បងបាត់ជើងមានហើយអមសបោណាអមសបោទៅបាទទៅលេងទៅចាំវិញអូហើយតើពូស្រស់ស្អាតវិញពេលចាប់ពុយមកណាស់ទៅដល់មកណែពេលបានមកខាងខាងខាងចង់មួយទឹកមកសិនមកចង់មួយទឹកមកសិនចាំរើបានប្រថាប្រាក់ចាំរើបានសិនតែយកទៅទៅស្រង់វាអូមកទៅចង់ស្រង់ទៅតាមមកពីមួយដែរបានមកអឺមកឃើញតែដល់ថ្ងៃប្រុសទេមករកកា
ឃើញនេះមេឃក្តៅអញ្ចឹងចិត្តភ្លឺនោះចិត្តភ្លឺតាមសំរៀងទៅទៅបលៃនឹងមកមកចាក់ទៅទៅណាអូដល់ពេកទៅអោពេកដល់ហើយទៅពោវិញនេះពោវិញនេះពីបាយគេអត់ពេកមើលតាមគាត់ស្រោវិញthank you
ទៅវាពេញកណ្ដាលហើយមើលដល់ទៅទៀតហើយដល់យើងពេញមកកថាហើយយើងទៅទៀតសិនចាំរត់ទៅខាងព្រោះថាយើងយកមកខាងមួយទៅឲ្យពេញពេញទៅបាត់លើនេះយើងដល់បន្ទោបាទពេញហើយទៅបានមួយម៉ោងទេបងពេញមកខាងអញ្ចឹងក្តៅដែរយើងរត់ទៅទឹកទៀតសិនទៅមួយទៀតសិនហ៎អូនទៅទឹកហ៎ទឹកអូននេះទៅដាក់ដកមេមួយក្នុងក្តៅទៀតមួយពីរកំប៉ុងពីរកំប៉ុងក្នុងវ៉ាន់ទៀតបងពីរលានឡើងពីរកំប៉ុងទុកមួយក្តៅពេកទុកណាបងនេះទុកនេះតែអស់មកបាទនេះទៅមួយដែរទៅទៅបាទទៅក៏យើងទៅមួយទៅទៅក្តៅបងទឹកសិនដល់ពួកហ្នឹងដាក់មកពួកជាដាក់អីមើលអត់ព្រោះខ្ញុំមិនដឹងអត់សត្វជាដាក់ដាក់មកពួកទឹកមួយទៀតទៀតហើយចោលអូយតែណាលោកអូ
ទៅវិញអូខេខ្ញុំយកមកវិញទៀតចាបាទបងប្អូនហ្នឹងឯនេះខ្ញុំរើសបានតែមកមកខាងសិនទីទីខ្ញុំមករើសម្ដងទៀតអញ្ចឹងខ្ញុំចង់មកទៅជាសិនពេលអញ្ចឹងខ្ញុំវីដេអូនេះសូមផ្អាកទៅសិនតាមជួបវាតនៅវីដេអូក្រោយទៀតខ្ញុំមករើសមកខាងទៀតមិញចំណាយពេលប្រហែលនាទីនេះបងប្អូនអាចទស្សនាវីដេអូហ្នឹងទៅចំណាយពេលប្រហែលនាទីរើសខ្យងបានមកខាងទៀតឡើងទៅហើយដើម្បីទៅផ្ទះទៅផ្ទះទុំស្ទុះទៅមករើសទៀតបងប្អូនតែបងប្អូនខ្ញុំស្ទប់ណាស់ទៅបានបានតែគេដាក់បោកតែខ្ញុំក៏ទៅមើលបោកតែគេគេអត់បានយកអីគេតែតែខ្ញុំបានចង់ទៅមើលហ្នឹងថាគេដាក់បានអត់គុណសោះគេមកពីសាប់ចង់ណាតាមសាប់ចង់បងខ្ញុំចាស់ទេបងខ្ញុំថាទឹកតាមខ្លួនបានគាត់មានថាច្រោះបងនេះហូសរបខ្ញុំចាស់ទេតើមកបងសាប់ចង់តាមតែខ្ញុំមកតាមបានរួចមកដាក់ទេនេះណាអូនទៅទូលហ្នឹងកាមេរ៉ាបងអូនអើយមើលសក់ទៅខ្ញុំមកចូលសក់ចង់ហត់អូសក់ចង់ចង់ទៅទៅឧដរដល់ហើយអាយចូលដល់ហើយស្រែស្រែមកលេចទឹកសាំងមកតាមសក់ចង់មកហូឡើងកណ្ដាលទៅទៅទឹកស្រែមានទឹកស្រះទេបងប្អូនទឹកស្រែណាឃើញអស្ចារ្យហ៎បាទទឹកស្រែទឹកស្រែទឹកភ្លៀងហើយកន្លែងនេះទឹកដកអូមានការផលិតអីមានស្រែទៅដឹងមានផលិតមានអីអ្នកចង់ចូលសាំងអីអ្នកចង់ណាតែចង់មកឡើងឡើងហើយនេះកាប់លើមិនមកវិញកាប់លើឲ្យមកខ្ញុំមានកាប់ប្រលិតនេះឲ្យខ្ញុំចង់ធំដែរកណ្ដាលឡៃខ្យងមិនច្រើនដូចកាលនោះទេបងប្អូនខ្យងពេកអត់ទេទេមកអត់មកឡៃកតោយើងអូបងប្អូនដល់ឡើងទៅបំមកច្រោអូសក់ខ្យងទៅអរគុណ។ចាំនេះហ៎។ងាយទេ។អូខេ។
ថ្នាំងហ្នឹងអត់ឃើញមងទេគេចាស់គេមិនដឹងអត់ឃើញទៅជាអានមួយតោះពីកាលនេះមានមូលដ្ឋានដែរចាំខ្ញុំចាក់ហើយទៅក្រោយទៅចាំមកកាប់ដល់ទៅទៅមកយកចាំទៅកាប់ដល់ទៅកាប់ដល់ទៅយោអត់ពូអរេដកទៅគេដាក់លាន់ខ្ញុំដាក់លាន់ខ្លួនផ្អងខ្ញុំដាក់លាន់ខ្លួនផ្អងតុងនេះណាដឹងហ្នឹងគេដាក់វត្តហ្នឹងណារួមនោះអ្នកដាក់អោគេឡើងគេដាក់លាន់មែននេះទេគេដាក់លាន់ដាក់យកផ្អងតែហើយយកដល់ខាងមានលាន់ហ្នឹងគេទំចង់ដាក់តើលោកអើគេជួយដាក់ខ្ញុំគេដាក់ទៅគេដាក់យកដាក់ទៅយើងបងនោះសាត់ទឹកមួយរួយដល់ខ្ញុំឡើងលើអមសសសតោណាសតោណានេះខ្ញុំឃើញអត់ខ្ញុំខំអត់សតោខ្ញុំនោះមើលសតោលោកគឺឃើញអត់អូសតោអត់ខោរកតែរូលអីចឹងក៏ចូលរៀនដានហើយទៅរូលអីនោះក្នុងសតោអូអូនតាមស្មៅដល់លើហើយទៅឈើនេះមកមើលសតោអូនឈើនេះមកអរេតើដល់ខ្លួនមកឈើមក
យើងខ្លួនណាខ្លួនណាជួមើលតើមកវិញតោះទៀតសិនទៅយកដាក់ខាងទៅគេធ្វើដាក់លាន់